នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាហ្វីមានជាតិស្ករ 100% ដែលអ្នកជំនាញជំនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពហេយ៉ាងតែមែនតើនៅថ្ងៃចេញដូចដបងខ្វាយមកឲ្យគាត់ស្និទ្ធហ្នឹងហេជ្រុលអាយផឹកច្រើនម៉ែអាយផឹកតអដាក់ខ្លះហ្នឹងអញកាត់ធ្វើខាត់កើតឯងអូយអាអញកំភៃណាបេសកកម្មលើកនេះអត់ដឹងថ្ងៃណាបានជួបគ្នាទៀតទេហេមិនយល់ចាកាទីថ្នាក់ការងារយើងជោគជ័យអឺហើយតាលួចគូកូននោះនោះខ្ញុំចាសអសនោះតាអានោះពីងទឹកតានេះខ្ញុំមិនគូហេឯងដើរស្រួលមើលនេះឯងដើរស្រួលមកដើរច្រវាំងទេចុះដើរស្រួលអូយអញថាវាផឹកឲ្យខ្លាហានឲ្យចិត្តស្ងអានេះផឹកជ្រុលណាជុំអាចតាមមកមិនបែកអាចគូបែរនោះអឺអីចាអាយនេះគ្រាប់ស្គាល់ជុំវាទៅលើកតុយគោមើលអីគេឲ្យស្រែកខ្សែអោសមកអើយអូយអញហើយជុំអូអាឡូវ៉ាមិនពងលួយគូពងលួយគូបាទបានហើយបាទអាឡូយកចេះស្ដាប់គ្នាទេអីបើមនុស្សប្រាប់ថាពងលួយគូលួយគូអីតែមកតែមកចាប់ទៅលុចចាប់អញងាប់ឡើយយីអត់ចេះស្ដាប់គ្នាមកអូចៅឡូប៉ូលីសបាទបាទឡូខ្ញុំប៉ូលីសមានសួរហើយនៅណាខ្ញុំនៅវត្តហីថ្ងៃនេះធ្វើការអត់ចុះធ្វើតាថៃថៃបើចុះបើចៅលួចគោអីចាប់បានអត់ចុះបានបងបានហើយឥឡូវនៅភ្នំណានៅផ្ទះខ្ញុំនឹងបាយឈ្មោះអីខ្ញុំម៉ៃអូម៉ៃបាទអូលិញមកនេះអូនអាចចោលលួចគូណាគេថាចោលហើយចោះខ្សែគូជាប់ណៃប្លីកុំរៀននិយាយប្រេះផ្ដាមានឯកសារទេមានឯកសារអត់មានឯកសារបំផុសតាំងឃើញចេះស្ដាយនឹងហ្មងឥឡូវនេះយើងត្រូវនាំឯងទៅយកទៅប៉ោះបានឡូខ្ញុំប្រកែកមិនក៏ផ្ទះនេះសុំសរសើរមកប៉ិនស្គាល់ហើយវាសាគ្នាឯងណែទេយល់យោគទៅណា
ខ្ញុំវចាប់ខ្ញុំចាប់ប៉ុន្តែអាណិតពួកម៉ាក់ខ្ញុំនោះពីរនាក់វាខំពួនវាចោលដែរមិនបាច់ចាប់វាទេណាបាក់កាស៊ូវ៉ាស៊ីមានទីស្កោ 100% តែអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវិលមុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់កាជំនួយស្មារតីក្នុងការបើកបបគ្រប់កលាសិសនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់កាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់កាលើកពិភពជាពេញកម្លាំង